ែប្រែជាមនុស្សមិនអាចកាយម៉ែទូនសោបោកាយាគំចិនតែមិនចិត្តមិនស្មោះចិត្តជាមនុស្សប្រានពូរងក្នុងភពចងរៃធ្លាក់ខ្លួនផងលងឆ្នាំញៀនខំតស៊ូបំភ្លេចឃ្លានតែជាតិញៀនភ្លេចមិនបានញៀនគេដៀលជាខ្ពើមប្រាណថោកាយគ្មានលេងដង្បាជាតិអាភៀនវាញោមញីប្រាណញោមពូកែតែខាងតូនធាក់ពូកែតែខាងកំចាំងស្ទាក់នឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយពូកែតែខាងតូនធាក់ពូកែតែខាងកំចាំងស្ទាក់នឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយខ្ញុំជ្រៀងរៀបរមប្រមិនមុនធ្វើអ្វីត្រូវគិតគូរៀនយកគំរូជាកូនល្អគិតយកគំអូបវទុំជាសសត្រង់គ្រូសាហើយជំរៀង CD YouTube 25ចេញលក់ក្នុងថ្ងៃនេះហើយជាកម្រងបទចម្រៀងដែលរៀបរាប់ពីជីវិតពិតរបស់យុវជនតស៊ូក្នុងជីវិតហើយហ៊ានលះបង់ស្នេហាដើម្បីការសិក្សានិងការងារពូកែតែខាងតូនធាក់ពូកែតែខាងកំចាំងតោះនឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយពូកែតែខាងតន់ធាក់ពូកែតែខាងកំចាំងតោះនឹងស្រីស្រាណាស់ម៉ែឲ្យរៀនមិនរៀនឡើយថាចម្រៀង CD YouTube 25ចេញលក់ក្នុងថ្ងៃនេះហើយជាកម្រងបទចម្រៀងដែលរៀបរាប់ពីជីវិតពិតរបស់យុវជនតស៊ូក្នុងជីវិតហើយហ៊ានលះបង់ស្នេហាដើម្បីការសិក្សានិងការងារយកគំរូជាកូនល្អគិតយកគំពូបបោទុំជាសសត្រង់ត្រួត